ៃនេះយើងនឹងបានបន្តទៅក្នុងប្រវត្តិរឿងរបស់ព្រះសម្មាសម្ពុទ្ធនឹងហើយយើងបានបន្តទៅក្នុងប្រវត្តិរបស់ព្រះអង្គនៅក្នុងអវិទូរនិទានក្នុងនិទានដែលព្រះអង្គមុននឹងបានត្រាស់នៅជាព្រះសិទ្ធត្ថកុមារនៅនានគរកបិលផោះប្រមាណខ្សែអាត់មុនហ្នឹងគឺសំដែងសង្ខេបសង្ខេបនៅក្នុងទូរេនិទានយើងគាត់តែរាប់ត្រួតត្រាសទៅនៅក្នុងទូរេនិទានហ្នឹងបន្តែដោយពិសដានឹងចាប់ផ្ដើមពីអបណ្ណកជាតកទៅណាបណ្ណកជាតកនឹងផ្ដើមទៅនៅក្នុងឯកនិបាតនៅក្នុងទុគនិបាតអីហ្នឹងហោហែទៅណាវែងឆ្ងាយជាតកហ្នឹងឥឡូវហ្នឹងយើងស្ដាប់នៅក្នុងអវិទូរេនិទានដែលសម្ដែងរៀបរាប់មុនពេលព្រះអង្គបានត្រាស់ហើយពីសប្ដាហ៍មុនយើងបានមកដល់កន្លែងដែលព្រះអង្គទៅប្រពាតព្រះនគរជាលើកទី4នៅព្រះជាឧសៀនលើកទី4ហ្នឹងក៏បានជួបនៅបព្វជិតអ្នកបួសហើយក៏ព្រះអង្គមានបតីបង្អោនចិត្តទៅដើម្បីបួសក្នុងភេទជាបព្វជិតហ្នឹងហើយក៏បានត្រត្រង់នៅគ្រឿងអលង្ការផ្សេងផ្សេងជាលើកចុងក្រោយតែល្ងាចឡើងព្រះអង្គក៏ត្រឡប់ចូលមកកណ្ដកោហើយជួបនាងដែលបានពោលសរសើរពីព្រះអង្គនាងកេសាកោតមីសរសើរព្រះអង្គថាណពុតានុអ្នកសាមេតាណពុតោនុអ្នកសោបេតាណពុតានុអ្នកសានេរីយេសាយ៉ាងអិតិសោបតៃតេស្ត្រីណាជាមេត្តារបស់ព្រះជាកុមារនេះស្ត្រីនោះនឹងរំលត់ទុកបានបរោះណាជាបិតារបស់ព្រះជាកុមារនេះបរោះនោះនឹងរំលត់ទុកបានព្រះជាកុមារនេះជាស្វាមីរបស់ស្រីណាស្រីនោះរំលត់ទុកបានដោយពិតបានព្រះពុទ្ធិសាស្ត្រនឹងជ្រះថ្លារីករាយនឹងគាថារបស់នាងកិសាកោតមីមកអ្នកឃើញថាការដែលរំលត់ទុកបានលុះត្រាតែរំលត់នៅរាគៈរំលត់នៅទោសៈរំលត់នៅមោហៈនេះឈ្មោះថាជាការរំលត់ទុកបានបើនៅមានរាគៈនៅមានទោសៈនៅមានមោហៈទេ
ប្រកាសជាមិនអាយរំលត់ទុកបានទេនឹងហើយព្រះអង្គបាននៅនាមជាអាចារ្យជាចំណែកនៃអាចារ្យមួយក្នុងការដែលឲ្យព្រះអង្គបានស្ដាប់ហើយព្រះអង្គក៏មានបតីដើម្បីនឹងស្វែងរកនៅព្រះនិព្វានដែលព្រះអង្គគួរតែលះបង់នៅភាពជាគរិយវាសណាបីចេញបួសស្វែងរកនៅព្រះនិព្វាននៅក្នុងថ្ងៃនោះឯងហើយព្រះអង្គក៏ដោះនៅកម្រងកែមុខកដាដែលមានតម្លៃប្រមាណជា1,000,000ព្រះសរងដែលបញ្ជូនឲ្យទៅនាងកេសាកោតមីនឹងនាងនឹងក៏មានសេចក្តីសោមនស្សបីតិរីករាយដែលថាព្រះសិទ្ធត្ថរាជកុមារនេះមានចិត្តស្រឡាញ់ក្នុងអញបានជាបញ្ជូនគ្រឿងវណ្ណាការនឹងមកឲ្យនៅពេញចិត្តនឹងយើងចំណែកព្រះបរមពោធិសត្វក៏ធ្វើដំណើរបន្តទៅទៅដល់ក្នុងវាំងទៅព្រះអង្គក៏ឡើងទៅកាន់ប្រសាទដ៏មានសេរីហើយក៏ព្រះអង្គផ្ទុំលើសាយាសនៈក្លាបន្ទុំដ៏មានសេរីក្នុងពេលនោះឯងស្រាប់តែរំពេចនោះស្ត្រីដែលជំនាញខាងរាំជំនាញខាងប្រគំដែលមានរូបឆោមនិងតាក់តែងល្អហើយបានចេញមករាំមកប្រគំនៅដូរតន្ត្រីពួកស្ត្រីទាំងឡាយស្អាតដូចជាទេវកញ្ញាដែលមានរូបស្អាតស្អាតកាន់យកនៅដូរតន្ត្រីច្រើនប្រកេប្រភេទមកដែលជាទីគួររីករាយត្រេកអរមកប្រគំបម្រើព្រះពោធិសត្វហើយក៏នាំគ្នាសម្ដែងអាការៈរាំច្រៀងប្រគំជាដើមចឹងទៅព្រះពោធិសត្វហេតុតែព្រះអង្គមានបតីលឿយណាយនៅក្នុងកិលេសទាំងពួងលឿយណាយនៅក្នុងអារម្មណ៍ទាំងឡាយផ្សេងផ្សេងបតីរបស់ព្រះអង្គនឹងប្រាសចាកនៅកិលេសប្រាសចាកនៅតម្រេចឹងទៅអត់មានសេចក្តីត្រេកអរពេញចិត្តចាំតតមើលអីពួកនាងនាងនឹងរាំទេព្រះអង្គក៏អស់កម្លាំងផងព្រះអង្គក៏សម្រាកទៅព្រះអង្គក៏ផ្ទុំលក់ទៅផ្ទុំលក់បាត់ទៅពួកនាងនាងនឹងថាយើងទាំងអស់គ្នានឹងមករាំថ្វាយនៅព្រះរាជកុមារណាឥឡូវនឹងព្រះរាជកុមារនឹងផ្ទុំលក់បាត់ទៅហើយតែយើងបង្គំឲ្យអ្នកណាមើលរាំឲ្យអ្នកណាមើលអញ្ចឹងយើងនាំគ្នាដេកបណ្ដោយទៅដេកទាំងអស់គ្នាចឹងទៅរាប់ពាន់អ្នករាប់រយអ្នកនឹងដេកតែរៀបគ្នាចុះឡើងចុះឡើងចឹងទៅក៏លក់ដែរទៅណាលក់ទៅហើយព្រះអង្គផ្ទុំពីប្រលប់ដល់តែកដាយប់ព្រះអង្គញាក់មកងើបមកយ៉ងជើងទៅក្រោមទៅលើក្រែកលាបន្ទុំនឹងកលេឃើញពួកនាងរបាំទាំងអស់នឹងលោកអស់
ទូអស់ចឹងទៅហ្នឹងហើយឃើញពួកនាងនាងទាំងអស់ហ្នឹងសម្ដែងអាការៈហ្នឹងដូចជាមិនគួរឲ្យមើលសោះសម័យនោះគេអត់មានអំពូលភ្លើងអីដូចយើងចឹងទេគេមានឆ្នាំងឆ្នាំងទៅគេដាក់ប្រេងដាក់ប្រេងហើយគេយកឈើត្រទាំងជួរទាំងជួរចឹងទៅឆ្នាំងភ្លើងហ្នឹងហើយគេដាក់ប្រឆេះមកហើយគេបំភ្លឺទៅក្នុងវាំងហ្នឹងភ្លើងឲ្យសន្ធូរសន្ធើភ្លឺលំពេញនឹងទាំងអស់ហើយកដាយកនោះវាមិនតាន់អស់ភ្លើងឯណាវានៅភ្លើងចឹងទៅព្រះអង្គឃើញទាំងអស់ឃើញទៅខ្លះហ្នឹងកំពុងតាហៀទឹកមាត់មកដេកផ្អៀងទៅមកទាំងអស់មកហើយមានម្នាក់ទៀតនោះវាហៀទឹកមាត់ហើយដេកប្រកាប់ចឹងទៅទឹកមាត់ហ្នឹងប្រឡាក់ឲ្យប្របាច់នៅធ្ពល់ហ្នឹងឯងណាហើយមានស្ត្រីខ្លះហ្នឹងកំពុងតែសក្រិតថ្មិញក្រើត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 អីណាអេះហងសក្រិតថ្មិញផងចឹងទៅណាហើយម្នាក់មួយទៀតនោះសមុកលឺជាងគេមកកោតក្រោតចឹងទៅណែមួយទៀតមកមើលនិយាយតឯងចឹងទៅនិយាយណាហើយណាការៈផ្សេងផ្សេងហើយមានមកក្រុមនោះហាមកក្រុងបានហាមកដេកងាណាយានឹងហើយមានមួយទៀតនឹងចាប់មើលជាងគេរបូតអស់លេងណែនឹងអាមិចទៅដេកលក់អស់អត់ដឹងខ្លួនណាណាអង្គឃើញទៅអូយដោយសាកសពណែឃើញទៅភាពខុសប្រក្រតីរបស់ស្ត្រីព្រះអង្គក៏មានបតីប្រាសច្ចៈនៅតម្រេយក្នុងកាមទាំងឡាយនោះក៏ក្រៃលែងជាងមុនទៅទៀតតែពីប្រលប់នោះថាមិនចង់មើលហើយដល់លើឃើញយ៉ាងទៅទៀតទៅលែងចង់មើលមើលទៅផ្ទៃប្រាសាទដែលធំល្វឹងល្វើយនឹងតែពីមុនគេតាក់តែងដោយសឹកដោយកលែងរបស់សកទេវរាជណាស្រាប់តែព្រះអង្គនឹងឃើញដូចជាកលែងគេចោលខ្មោចអញ្ចឹងវិញគេយ៉ាងងាងពេញទៅនឹងចាំទៅក៏ព្រះអង្គឧទានឡើងណាពោលឡើងខ្លួនឯងឧបតុតតាំងវតភូឧបសត្ថាំងវតភូព្រះអង្គពោលចាំឧបតុតាំងវតភូឧបសត្ថាំងវតភូទីនេះជាបុកច្បល់ណាស់ណទីនេះវឹកវរណាស់ណព្រះអង្គពោលចាំចឹងទៅព្រះអង្គក៏មានបតីបង្អើទៅដើម្បីតបជាក្នុងថ្ងៃនោះឯងបានព្រះពោធិសត្វហ្នឹងក៏ក្រោកអំពីក្រែចេញទៅក្រៅទ្វារបើកទ្វារចេញទៅសួរមាននរណានៅនឹងអត់សួរអញ្ចឹងតើមាននរណានៅនឹងអត់ឆានមាត់ដែរកំពុងអដីក្បែរទ្វាដេកនឹងអត់មានអីកោយទេកោយដីទៀតកោយផែនដីហ្នឹងងើបឡើងកណ្ដាលថ្លៃពិសេសព្រះអង្គខ្ញុំព្រះអង្គឆានមាត់ងើបឡើងទូបង្គំឈ្មោះឆានព្រះអង្គ
ហើយបានព្រះអង្គក៏ត្រាស់ថាណេឆាណៈសម្លាញ់ថ្ងៃនេះខ្ញុំមានបំណងនឹងចេញមហាពិណេសក្រមចូលអ្នករៀបចំសេះឲ្យខ្ញុំមួយមកឆាណមាហ្នឹងក៏ទូលទៅថាបកណាថ្ងៃពិសេសទៅបង្គំនឹងទៅរៀបចំភ្លាមហើយក៏នាំមកគ្រឿងប្រដាប់សេះទៅនឹងមានប្រដាប់ពីលើខ្នងសេះអីហ្នឹងក៏ទៅកាន់រោងតម្រងសេះទៅក្នុងរោងសេះហ្នឹងក៏មានភ្លើងដុតសន្ធោសន្ធៅដូចគ្នាដែរទៅឃើញសេះរាប់រយរាប់ពាន់ហ្នឹងអត់ឃើញសេះណាដែលល្អកលេសខ្វាច់ទៅឃើញសេះមួយហ្នឹងធំកម្ពស់6ម៉ែត្រសេះហ្នឹងសេះអាបដោយខ្នងហ្នឹងក៏6ម៉ែត្រដែរធំបោសសរលោងសម្បល់ហ្នឹងសសរលោងហ្មងអញ្ចឹងទៅឃើញសេះហ្នឹងសេះហ្នឹងឈ្មោះកន្តកៈឃើញទៅក៏ហើយសេះហ្នឹងគេតាក់តែងស្អាតណាស់ឈរនៅក្រោមពិដានគេចងពិដានឲ្យសេះហ្នឹងទៀតហើយសេះហ្នឹងអត់ដេកទេព្រោះដឹងថាយប់ហ្នឹងព្រះអង្គចេញបួសអញ្ចឹងបាច់ដេកបាច់អីហ្នឹងអញ្ចឹងទៅឆានាមាហ្នឹងក៏គិតថាថ្ងៃនេះយើងនឹងរៀបចំសេះកន្តកៈថ្វាយណាចំពោះព្រះមហាបរោះហើយសេះកន្តកៈហ្នឹងដែលគេកំពុងតែយកអីមកពាក់នឹងខ្លួនអីចឹងណាស្រាប់តែចេះគិតសេះហ្នឹងគេគិតថាថ្ងៃនេះអាត្មាអញដែលគេតាក់តែងភ្ជាប់ខ្លួននេះគឺមិនមែនជាការត្រៀមដំណើរចេញទៅដើរលេងក្នុងសួនឧទ្យានទេរៀបចំបែបទីទាំងកណ្ដាលយកនឹងដូចមិនចេញទៅដំណើរកំសាន្តក្នុងឧទ្យានទេថ្ងៃនេះព្រះអាយបុត្ររបស់អញគង់នឹងមានបំណងចេញទៅសាងបព្វជិះហើយដឹងទៀតណាសេះនឹងចេះគិតថាព្រះអាយបុត្ររបស់យើងនឹងចេញទៅបួសក្នុងថ្ងៃនេះបានក្នុងកាលនោះសេះនឹងគេមានចិត្តអគេអពេលណាគេរំភើបក្នុងចិត្តរបស់សេះដែរនោះសត្វតែគេកជ្រៀវឡើងជ្រៀវលឺឡើងហើយសេះកន្តកាំងបើតាមធម្មតាតែសេះនឹងកជ្រៀវឬក៏សេះនឹងតន្ត្រំជើងហើយថាមនកោក៏បលភ័ស្លឺទាំងអស់សេះនឹងធំហុំហើយស្រែកទៅលឺដោយគេប្រកាសមីក្រូស្រែកទៅយ៉ាងទៅសេះនឹងក៏គេស្រែកគេសប្បាយចិត្តគេស្រែកសំឡេងខ្លាំងទៅប៉ុន្តែទេវតាទេវតាទៅគប់សំឡេងតែគប់សំឡេងមិនឲ្យណាឮទាំងអស់ណាទេវតាត្រៀមហ្នឹងត្រៀមមកតាមជួយព្រះអង្គនឹងថាថ្ងៃហ្នឹងគឺព្រះបរមពុទ្ធិសាស្ត្រហ្នឹងចេញបួសហើយហ្នឹងបានព្រះពុទ្ធិសាស្ត្រហ្នឹងក៏ពេលដែលប្រើឆាន់អាមាត្យហ្នឹងឲ្យទៅរកសេះហើយព្រះអង្គក៏ឈៀងទៅប្រាសាទរបស់នាងយសោធរា7ទៅនឹងនឹកឃើញថាយើងទៅមើលបុត្ររបស់យើងចុងក្រោយទៅកាន់បុត្រអីចឹងទៅទៅនឹង
នាងឯនោះដេកដាក់ដៃពីលើក្បាលរាហុលអញ្ចឹងទៅវាទៅលើកប៉ះដៃគេអញ្ចឹងព្រះអង្គក៏បានត្រឹមតែមកតតមើលអញ្ចឹងទៅអ្នកឃើញថាបើយើងលើកទៅនាងនឹងភ្ញាក់ច្បាស់ជាអន្តរាយបួសឡើងកើតហើយថ្ងៃហ្នឹងថ្ងៃណាបានរត់ទៅបួសទៀតទេមានថ្ងៃហ្នឹងអញ្ចឹងហើយចោះចាំយើងបានត្រាស់ជាប្រពុតនឹងមកជួបបុត្រម្ដងទៀតព្រះអង្គក៏ដាច់ប្រតិយទៅព្រះអង្គក៏យាងចេញទៅទៅនិយាយអំពីកលាបន្ទុំរបស់នាងពំពាក្រាលសតផ្កាម្លិះគឺក្រាលឲ្យរាល់ថ្ងៃផ្កាម្លិះហ្នឹងមានតែម្លិះលាផងម្លិះរួតផងញាតិញោមដែលឃើញម្លិះរួតអត់ម្លិះរួតហ្នឹងมันងាយផ្លែទេមិនដូចផ្កាទេហើយផ្កាហ្នឹងក៏អូបណាស់ហើយគឺក្នុងបੰដាផ្កាទាំងឡាយគឺផ្កាម្លិះរួតហ្នឹងគឺហៅតែស្ដេចផ្កាអត់មានណាក៏អូបជាងម្លិះរួតហ្នឹងទេអូបអាអូបឈ្ងុយក៏អូបល្អទៀតហើយគេយកផ្កាម្លិះផ្កាម្លិះរួតហ្នឹងហើយនឹងផ្កាម្លិះលាហ្នឹងគេលាយចូលគ្នាក្រាលើក្រែរបស់នាងយសោតរា7ហ្នឹង11នាលណាស់ច្រើនពេញតែមួយក្រែហ្នឹងមកក្រាស់អត់មានកំរាពុកអីដូចយើងអីក្រាលសតរកាម្លិះហ្នឹងថាបន់គេណាបានព្រះអង្គក៏ចេញទៅចេញក្នុងកាលនោះព្រះមហាបុរសក៏បានចុះអំពីផ្ទៃមហាប្រាសាទហើយក៏បានយាងទៅចិត្តសេះកន្តកៈទៅក្បែរសេះកន្តកៈហើយក៏បានត្រាស់ចំពោះសេះកន្តកៈថាថ្ងៃនេះអ្នកចូលនាំយើងឆ្លងត្រើយឲ្យបានត្រឹមយប់ក្នុងយប់នេះឯងចូលអ្នកនាំយើងទៅបួសយើងអាស្រ័យនឹងអ្នកបានជាប្រពុតហើយនឹងឲ្យសត្វលោកបានឆ្លងដែរអ្នកឯងនាំចម្លងយើងឲ្យបានដល់កន្លែងបួសចាំពេលដែលយើងបានត្រាស់ជាប្រពុតហើយយើងនឹងនាំចម្លងសត្វលោកឲ្យបានឆ្លងដូចយើងដែរហ្នឹងហើយពេលនោះឯងប្រពុតសត្វហ្នឹងក៏លោតឡើងលើសេះលើខ្នងសេះណាសេះនឹងក៏ខ្ពស់ព្រះអង្គក៏ខ្ពស់សេះហ្នឹង6ម៉ែត្រព្រះអង្គក៏ខ្ពស់6ម៉ែត្រដែរខ្ញុំតែយើងវាខ្ពស់មែនតើព្រះអង្គលោតវឹកទៅទៅលើខ្នងសេះហ្នឹងណែអេមែនទេខ្នងសេះហ្នឹង9ម៉ែត្រណា9ម៉ែត្រណាធំអ្ហាណែធំមែនតើណា9ម៉ែត្រ70ម៉ែត្រពីព្រះអង្គលោតវឹកទៅជិះលើខ្នងសេះហ្នឹងអាហ្នឹងហើយសេះហ្នឹងមានកម្លាំងខ្លាំងណាស់ណាមានកម្លាំងខ្លាំងអាចរត់ឆ្ងាយរាប់រយរាប់ពាន់យោជន៍អាហ្នឹងហើយដល់ពេល
នឹងហើយសេះនឹងគាត់ទៅព្រះអង្គឡើងលើថ្នងប៉ុណ្ណឹងស្រែកដោយនិយាយថារំភើបពេកណាខ្លាយទៅហើយសន្ធឹកជើងសេះនឹងក៏វាធ្ងន់ទៅទៀតនិយាយថាអារភាពរបស់សេះនឹងខ្លាំងពុទ្ធិស័កនឹងក៏បានឡើងផែលើខ្នងសេះដល់ប្រសើរនឹងហើយក៏ឲ្យឆានាមាតនឹងកាន់កតុយណែអត់ឲ្យជីជាមួយឲ្យសឹកចិត្តកាន់កតុយណែបាបកម្មឆានាមាតនឹងធ្លាប់ឲ្យព្រះអង្គកាន់កតុយដែរនោះចាំណែចាំរឿងណែរឿងវិធូរៈបណ្ឌិតនោះណែឆានាមាតនឹងមិនជាជាយៈណែជាយៈនោះឲ្យនាំព្រះអង្គទៅអញ្ចឹងទៅឲ្យព្រះអង្គតោងកតុយសេះហើយតោងទៅជីសេះហ្នឹងបំបោលបុកថ្មអីចឹងណាអាហ្នឹងឆានាមាតហ្នឹងមានកម្មពីវិរៈដល់ព្រះអង្គចេញទៅបួសតោងកតុយដែរតោងកតុយស្ទុយទៅសំណាងឲ្យដែលសេះមិនប្រៃហ្នឹងវាសេះប្រៃតែពីរម្ដងពីរហ្នឹងធ្លាក់វត្តហ្នឹងអត់អីណែតោងអាហ្នឹងអានឹងហើយបានតោងកតុយសេះយ៉ាងទៅព្រះអង្គយាងទៅចេញអំពីព្រះនគរតាមទ្វារខាងកើតតាមទ្វារខាងកើតនឹងហើយក្នុងការនោះព្រះរាជព្រះរាជបិតានឹងឲ្យគេទ្វារបានដឹងថាបុតមានចិត្តចង់ទៅបួសអីចឹងប្រមាណលើកបានសារហើយគេដឹងថាព្រះអង្គបើជាមិនយូរទេទៅបួសហើយព្រះជាប្របាសធោតនៈហ្នឹងឲ្យគេធ្វើទ្វារធ្វើទ្វារហ្នឹងអ្នកបើកទ្វារបានតាម1000អ្នកបានបើកទ្វារបានទ្វារហ្នឹងវាធំហើយវាធ្ងន់ដាក់មនុស្ស1000អ្នកសងខាងទាញទ្វារហ្នឹងបានទ្វារហ្នឹងរបើកចេញបានអ្នកឃើញការពារខ្លាចបត់នឹងរត់ហើយកម្លាំងព្រះអង្គមែនកម្លាំង1000អ្នកឯណាកម្លាំងព្រះអង្គស្មើនឹងមនុស្សយើងធម្មតានឹង10000កោតណាណាមែនអីទេបើប្រៀបជាមួយនឹងដំរីធម្មតា1000កោតដំរីកម្លាំងព្រះអង្គនឹងខ្លាំងនោះខ្លាំងកម្លាំងព្រះអង្គធម្មតាភ្នំគាត់តែច្រានមករៀង2ដួលទាំងអស់កម្លាំងដែលបន់ព្រះអង្គខាងមកខាងពួកដំរីខាងហើយព្រះអង្គដំរី1000កោតដំរីហើយបើមនុស្សធម្មតា10ពួកដំរីមួយស្មើនឹងមនុស្សប្រុសជើងពេញកម្លាំង10នាក់បន្ទប់ឈ្នះអាហ្នឹងកម្លាំងវាស់ស្មើគ្នាណាអញ្ចឹងព្រះអង្គស្មើនឹងកម្លាំងតម្រៃ1000កោតតម្រៃអញ្ចឹងបើជាមួយមនុស្សធម្មតាវា10000កោតតម្រៃ10000កោតមនុស្សយីមិនទៅតិចអីកម្លាំងខ្លាំងណាស់ចឹងទៅព្រះអង្គក៏ត្រង់ត្រេះរិះថាបើទ្វារនឹងមិនរបើកទេយើងនឹងគោះសេះកណ្ដកៈហ្នឹងឲ្យផ្លោះរំលងនៅកំពែងដែលមានកម្ពស់9ម៉ែត្រកំពែងគេធ្វើក្នុងការនោះការពីរត្រូវហ្នឹងប្រមាណជា9ម៉ែត្រកម្ពស់ដែរហើយសេះហ្នឹងក៏ទៅ9ម៉ែត្រដែរនេះមិនបាក់អីលោតណាហ្នឹងកម្ពស់អញ្ចឹងទៅដែល
្វីនឹងមិនប្របាកទីគោះខ្នងសេះហឹងឲ្យសេះនឹងលោតទៅសាប្រឆានអាមាតនេះគេគិតដែរថាគេរត់ទៅបដាអញ្ចឹងណាទៅវិជ្ងាអញ្ចឹងលឹបលឹបអញ្ចឹងទៅស្រាប់តែឆានអាមាតគេថាបើទ្វានឹងមិនប្របាកទីយើងនឹងឲ្យពអាយបុត្រនឹងជីកកយើងហើយយើងនឹងកដៀតសេះនឹងលោតនេះក៏ខ្លាំងឯខ្លាំងចាតែយកសេះនឹងកដៀតនឹងធ្លាកហើយឲ្យលោតរំលងទៅហើយតែហើយកំពុងតែរត់នឹងសត្វតែសេះកានកៈនឹងគេគិតដែរគេថាបើទ្វានឹងមិនប្របាកទេណាយើងនឹងឲ្យព្រះអាយបុត្រនឹងជីកលើកកយើងឲ្យជាប់យើងនឹងផ្លោះរំលងនៅរបងនឹងសត្វតែគិតដូចគ្នាអញ្ចឹងតាំងតែចិត្តដល់ទ្វាប៉ណ្ណឹងទ្វាហ្នឹងក៏របើចឹងតែទេវតាហ្នឹងគេបើកទ្វាចាំណាបើកចូលដល់ថ្ងៃហ្នឹងព្រះអង្គចេញបួសហើយបើមិនផ្អើលគេមិនកើតមានទៅស្ងាត់ស្ងាត់ឯណាស្ងាត់តែមនុស្សមែនប៉ុន្តែទេវតាមើលចក្រវាលត្រៀមឲ្យស្រេចហើយថ្ងៃហ្នឹងដល់ថ្ងៃហ្នឹងព្រះអង្គចេញបួសហើយម្នាក់គាត់តែត្រៀមផ្កាហ្នឹងមកកជើម្នាក់ហ្នឹងផ្កាអីទេវតាមិនចេះតិចអីយ៉ាងទ្វាហ្នឹងក៏របើកចេញទៅបានខនរបើកទ្វាចេញផុតទៅពីវាំងប៉ណ្ណឹងស្រាប់តែយក្សឯនោះគេឈរចង្អាងនៅកណ្ដាលផ្លូវយោទៅស្រែកទៅព្រះអង្គក៏សួរទៅអ្នកឯងជានរណាថាយើងជាទេវបុត្រមីហើយបានត្រាស់ថាណែមីយើងមិនត្រូវការដៃរតនៈទេមីហ្នឹងគេស្រែកប្រាប់ទៅថាព្រះអង្គត្រឡប់ទៅវិញទៅត្រឡប់ទៅវិញទៅបើប៉ិតអ្នកនិរតុកលោកគុំចាញ់ទៅបួសឡើយនៅសល់តែ7ថ្ងៃទៀតទេចក្ររតនឹងកើតឡើងដល់ព្រះអង្គហើយព្រះអង្គត្រឡប់ទៅវិញទៅហើយព្រះអង្គនឹងបានគ្រប់គ្រងនៅទ្វីបធំទាំង4និងទ្វីបជាបរិវារប្រមាណជា2000ទ្វីបទៀតព្រះអង្គត្រឡប់ទៅវិញទៅបានព្រះអង្គថាណេមៀយើងអត់មានត្រូវការអីមកចក្រតនៈអីនឹងទេចង់កើតអីក៏កើតទៅយើងមិនត្រូវការទេយើងមិនមានត្រូវការដីរីសម្បត្តិនោះឡើយយើងនឹងឲ្យមើលលោកធាតុនេះញាប់ញ័រដោយអំណាចនៃការត្រាស់ដឹងរបស់យើងត្រាស់តែអញ្ចឹងមាននឹងក៏គេខឹងដែរតែខាត់ព្រះអង្គបានជាមើលតែព្រះអង្គមានបរិវិតកៈកាមវិតកៈព្យាបាទវិតកៈវិហិង្សាវិតកៈពេលណាណាខ្ញុំនឹងចាំមើលតែព្រះអង្គកើតអាចិតបែបហ្នឹងគឺខ្ញុំផ្ទិញផ្ទាន់ឲ្យតាមព្រះអង្គដូចសមោលទូលតាមប្រាណអញ្ចឹងមាននឹងតាមតោះតែគិតអីផ្ដេសផ្ដាស់គឺចាត់ការមាននឹងអាក្រក់ក្រៃអញ្ចឹងណាហ្នឹងបានពពុរិស័កហ្នឹងមិនតែថាមិនទេក៏អង្គក៏មិនមានអាឡោះអាឡ័យអីដោយរីសម្បត្តិអីទេសំបីថារីសម្បត្តិហ្នឹងនៅក្នុងកម្ដាប្រវោះព្រះអង្គក៏ដែរក៏ព្រះអង្គមិនត្រូវការដូចជាគេស្ដោះទឹកមាត់ចោលអញ្ចឹងមិនត្រូវការទឹកមាត់ហ្នឹងមកវិញយ៉ាងណាព្រះអង្គក៏មិនត្រូវការរីសម្បត្តិហ្នឹងដូច្នោះដែរនឹងថ្ងៃដែលព្រះអង្គចេញទៅបួសហ្នឹងគឺថ្ងៃ15កើតពេញបរមីខែអាសាឍណាថ្ងៃមុនចូលវស្សាមួយថ្ងៃណា
នឹងគឺជាការនៃអ្នកខត្តរិទ្ធឧត្តរាសលហៈណាគឺជាថ្ងៃពេញបរមីខែអាសាឍយើងក៏ប្រពៃពិធីអាសាឡហៈកបោជាតែគឺថ្ងៃដែលព្រះអង្គចេញបួសដែរនឹងការដែលព្រះអង្គយាងចេញអំពីនគរផុតបន្តិចទៅព្រះអង្គក៏ឈរនៅកន្លែងមួយមានបំណងចង់កលេចមើលនគរចេញផុតហើយហ្នឹងចង់កលេចមើលបន្តិចស្រាប់តែដីហ្នឹងគេដូចជាចេះនិយាយមិនទេដីហ្នឹងមិននិយាយតែដូចចង់ប្រាប់ព្រះអង្គថាព្រះអង្គមិនបាច់ចាំបែរក្រោយចាំខ្ញុំបវលឲ្យដីហ្នឹងគេថាសេះហ្នឹងឈររង្វង់ដីបណ្ណាសត្វដីហ្នឹងវិលហ្មងដូចតុកវិលអញ្ចឹងកុំឲ្យព្រះអង្គពិបាកងាកមើលអីនោះព្រោះព្រះអង្គងាកកើទេទៅភ័ក្ររបស់ព្រះអង្គដែរទៅណាគឺទៅហ្នឹងហើយបើចង់បែរមានតែបែរទាំងខ្លួនចឹងទៅដីគេប្រាប់ព្រះអង្គណាដូចជាហាក់បីដូចជាប្រាប់ព្រះអង្គថាព្រះអង្គបាច់ចាំពិបាកបវលខ្លួនអីចាំទូបង្គំបវលខ្លួនឯងដីហ្នឹងគេវិលខ្ញាល់បែរទៅក្រោយចឹងតែចម្លែកអស្ចារ្យដែរណែណែឲ្យព្រះអង្គមើលហើយចឹងទៅដីហ្នឹងក៏គេវិលត្រឡប់ទៅវិញវិលបែរទៅវិញទៅហើយទីនោះក៏គេបដិស្ថានជាចែកដីដែរថ្ងៃពេលដែលព្រះអង្គបំពេញខ្លួនមើលក្រោយហ្នឹងក៏ជាចេតដីមួយដែរហ្នឹងហើយព្រះអង្គក៏យាងទៅមានទេវតាក្នុងច្រើនទេវតា60,000ទេវតាហ្នឹងគេដុតភ្លើងពីខាងមុខព្រះអង្គណាគប់ភ្លើង60,000គប់ភ្លើងហែពីមុខព្រះអង្គអត់ឃើញទេវតាឃើញតែភ្លើងហើយខាងក្រោយព្រះអង្គហ្នឹង60,000ភ្លើងដែរចំហៀងខាងស្ដាំក៏60,000ចំហៀងខាងឆ្វេងហ្នឹងក៏60,000ភ្លើងដែរលោកអស់សន្ធោសន្ធើនិយាយពីនៅចក្រវាលភ្នំចក្រវាលនោះយកមកហ្នឹងហើយមានគ្រាន់តែគ្រឿងប្រគំដោតន្ត្រីហ្នឹងប្រមាណជា68,000ប្រភេទហើយតែគ្រឿងដោតន្ត្រីគេទេវតាគេយកមកប្រគំអមដំណើរព្រះអង្គទៅនឹងហើយព្រះអង្គយាងទៅកាត់នឹងទៅសពតាគេយកអាផ្កាហ្នឹងអាផ្កាហ្នឹងវាបាចសាចលើព្រះអង្គតាមផ្លូវហ្នឹងដូចជាភ្លៀងធ្លាក់មកអញ្ចឹងលៀងស្រោចមកតាមផ្លូវព្រះអង្គយាងទៅនោះព្រោះផ្ទៃមេឃទាំងអស់ហ្នឹងគឺពោពេញដោយផ្កាណាផ្កាពីលើផងវាជ្រុះមកបាចលើព្រះអង្គយកទេវតាម្នាក់មកក្តាប់ម្នាក់មកក្តាប់មកយ៉ាងទៅគាត់ថាផ្កាហ្នឹងកម្រាស់ផ្កាហ្នឹងបើគិតទៅចង់4ម៉ែត្រ5ម៉ែត្រណាផ្កាហ្នឹងកម្រាស់ណាសេះកម្ពស់8-9ម៉ែត្រដើរមានរួចណាគ្រាន់តែដើរអាផ្កាហ្នឹងវាទល់ពោះបាត់ហើយណាអញ្ចឹងដើរក្លោយទៅវាលើកជើងអត់ផុតផ្កាហ្នឹងដូចចឹងទៅលុយតែផ្កាហ្នឹងឯងមកយប់ហ្នឹងសេះហ្នឹងអាចរត់បានដល់កណ្ដាប់ចក្រវាលអំណាចនឹងកម្លាំងរបស់
បើសេះណាសេះកណ្ដកៈនឹងគាត់តែដើរលុយផ្កាមួយយប់បានតែ30យោជន៍ណាអូផ្កាវាច្រើនពេកវាលៀងធ្លាក់មកទេវតាហ្នឹងគេចង់បានបន់បូជាផ្កាហ្នឹងសម្បើមណាណៃមួយយប់ហ្នឹងគឺថាបានដល់ត្រឹមស្ទឹងអណោមាដល់ស្ទឹងអណោមាបានព្រះអង្គក៏នឹកឃើញថានៅត្រឹមត្រើយស្ទឹងខាងអាយហ្នឹងគឺដូចជាមិនតាន់ផុតទេអញ្ចឹងទៅក៏បងបោលសេះឲ្យឆ្លងស្ទឹងអណោមាអ្នកទីហ្នឹងនេះហើយព្រះអង្គក៏ទៅផ្ទះក្នុងសេះអញ្ចឹងទៅសេះហ្នឹងក៏លោតរំលងនៅស្ទឹងហ្នឹងបណ្ដោយទៅផ្លោយអញ្ចឹងទៅដល់ត្រើយស្ទឹងខាងនាយហ្នឹងហើយបានព្រះពោធិសត្វហ្នឹងក៏ចុះអំពីខ្នងសេះមកចុះអំពីខ្នងសេះមកព្រះអង្គឈរលើវាខ្សាច់ខ្សាច់នឹងឡើងសក្បែរឆ្នេរស្ទឹងណាហើយក៏បានហៅឆានមាមកថាអ្នកសម្លាញ់ឆានអ្នកចូលនាំយកនៅគ្រឿងអភរណៈនឹងសេះហ្នឹងត្រឡប់ទៅវិញទៅចូលយកសេះនឹងគ្រឿងអរណៈដែលព្រះអង្គតាក់តែងកាយទាំងបាម៉ាហ្នឹងចូលអ្នកយកទៅវិញទៅឆានៈហ្នឹងក៏ក្រាបទូលព្រះពោធិសត្វថាបបពិតព្រះសម្មតិទេពទូបង្គំជាខ្ញុំក៏ចង់បួសជាមួយនឹងព្រះអង្គដែរព្រះអង្គក៏ខាត់ទៅថាអ្នកកុំអាលបួសអីអ្នកចូលនាំយកនៅគ្រឿងអភរណៈនិងសេះកណ្ដកៈនឹងត្រឡប់ទៅវិញទៅអាមាត្យឆានអាមាត្យនឹងក៏បង្វល់ជាលើកទី2លើកទី3ហើយព្រះអង្គក៏នៅតែខាត់លើកទី2ខាត់លើកទី3អ្នកកុំនៅបួសអីត្រឡប់ទៅវិញទៅហើយបានឆានអាមាត្យនឹងក៏ទទួលពាក្យរបស់ពោធិសត្វព្រះបរមពោធិសត្វព្រះអង្គក៏ទ្រង់មានព្រះតម្រិះថាសក់របស់អាត្មាអញនឹងមិនសមគួរក្នុងភេទជាបព្វជិយទេសម្រាប់សមណៈមិនមានសក់វែងអីទេចុះសក់គេទុកវែងវែងដល់ចកេះអីហ្នឹងពេលបួងសក់បួងសក់អីដាក់ចដាដាក់ចលាមនីពីលើអីយ៉ាងទៅហើយដល់ចឹងទៅថាមិនសមគួរដល់សមណៈទេបានព្រះអង្គយកប្រខណ្ឌណាប្រខណ្ឌហ្នឹងព្រះអង្គយកមកកាន់ដោយពហោះខាងស្ដាំទៅហើយបានចាប់នៅភ្នួងសក់នៅខាងឆ្វេងទៅព្រះអង្គក៏កាត់នៅមកេសាដោយព្រះអង្គឯងទៅហ្នឹងហើយក៏ព្រះអង្គដាក់នៅមកេសាហ្នឹងហើយសក់គឺក៏ប្រកែយើងហៅថាប្រកែប្រកែហ្នឹងសក់ហ្នឹងប្រហែលជា2ធ្នាប់ហ្នឹងគឺត្រឹមនឹងដាច់ត្រឹមនឹងទាំងអស់ស្មើគ្នាហើយសក់ហ្នឹងក៏វិលទៅស្ដាំទាំងអស់គួចគួចគួចទៅស្ដាំជុំវិញទាំងអស់ជុំវិញហើយពុកមាត់ក៏ចឹងដែរកាត់ម៉ានមកគឺសល់តែប៉ុណ្ណឹងរហូតមកជីវិតរបស់ព្រះអង្គតាំងពីថ្ងៃកាត់ប្រកែសារហូតដល់ថ្ងៃបរិណិព្វានគឺសក់របស់ព្រះអង្គគឺនៅតែប៉ុណ្ណឹងអត់មានដោះទៅទៀតទេហ្នឹងហើយព្រះអង្គក៏មានសេចក្តីអធិដ្ឋានណាសេចក្តីអធិដ្ឋានក្នុងការដែល
កាត់នៅបកេសាមួយអន្លើដោយព្រះមូលីរោមព្រះអង្គក៏ទ្រង់អធិដ្ឋានថាសច្ចាហង្ពុទ្ធោភវិសាមិអាកាសេតតតោណូជេភូមិយ៉ាងបតតោណាបើអាត្មាអញប្រកាសជាបានត្រាស់ជាពុទ្ធមែននោះសូមឲ្យព្រះមូលីចូលតាំងនៅក្នុងអាកាសបើមិនបានត្រាស់ជាពុទ្ធទេចូលធ្លាក់ចុះមកលើផែនដីចុះហើយព្រះអង្គក៏បោះសក់នឹងទៅសក់នឹងហោះទៅលើបណ្ដោយទៅលើប្រមាណជាមយោជទៅលើទៅក៏តាំងនៅលើអាកាសសពតប្រអិនក៏បានឃើញនៅសភាពបែបនោះក៏ទៅយកអាប្រអប់កែវមកថ្លាប្រអប់នឹងធំណាប្រមាណជាមយោជនឹងយកមកដាក់នៅសក់របស់ព្រះអង្គនឹងកេសារបស់ព្រះអង្គហើយក៏យកទៅបដិស្ថាននៅនឹងឋានតាវតੰមានការកសាងនៅបច្ចេកដីឈ្មោះថាចលាមនីចេតដីនឹងតែម្ដងណាព្រះអង្គកាត់នៅចលាមនីនឹងណានៅក្នុងភពតាវតੰនឹងដែលដូចមានប្រកាសថាលោកបានពោលទុកថាអក្យបរោះដល់ប្រសើរបានកាត់នៅព្រះមូលីដែលអប់ដល់ក្លិនក្រអូបដល់ប្រសើរហើយបោះទៅក្នុងអាកាសស្ដាច់វាសវៈមានបណេត1000យកប្រអប់មាសដល់ប្រសើរទទួលទូលដោយព្រះសិរសាណាបណេត1000ហ្នឹងមិនមែនប្រអិនហ្នឹងភ្នែក1000ទេណាគាត់ថាព្រះអង្គកលេចបាក់ខ្វាច់បាក់ព្រឹបហ្នឹងដឹងរឿងបាន1000លឿនអញ្ចឹងកលេចខ្វាច់មើលមកចង់ឃើញអីមកខ្វាច់ហ្នឹងព្រះអង្គដឹងបាន1000រឿងអញ្ចឹងបានគេឲ្យឈ្មោះថាសហស្នេតសហស្នេតតោសិរសាបដកហេសុវណ្ណចង្កោបដវរបដវរេនវាសវោតេព្រះអង្គហ្នឹងក៏យកនៅប្រអប់មាសឲ្យទូលដាក់ទៅក្នុងប្រអប់មាសហ្នឹងទូលដោយសេរសាទៅព្រះមហាបរងក៏ព្រះអង្គទ្រង់ត្រេះរិះទៅទៀតថាសម្ពុតការសឹកពោះទាំងនេះមិនសមគួរដល់សមណៈដូចជាអាត្មាអញឡើយព្រះអង្គត្រូវទ្រង់នៅសម្ពុតការសឹកពោះនឹងសម្ពុតនឹងល្អជាងសម្ពុតណាណាទាំងអស់នៅលើភពផែនដីអញ្ចឹងព្រះអង្គក៏ទ្រង់ព្រះតម្រេះថាសម្ពុតនេះមិនសមគួរដល់សមណៈទេបានក្នុងការនៅខតិកាមហាព្រំខតិកាមហាព្រំដែលជាសម្លាញ់របស់ព្រះអង្គពីមុនមកណាពីមុនមកបួសជាមួយគ្នានោះក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធពនាមកស្សបៈទោសពលតបួសក្នុងការនោះព្រះអង្គមិនទៅជ្រះថ្លាអីក្នុងពុទ្ធអីទេនឹកឃើញថាការត្រាស់ដឹងជាពុទ្ធនឹងមិនងាយព្រះអង្គនឹងក៏ថាអញ្ចឹងទៅដល់ថាអញ្ចឹងមិនជឿខតិកាស្មូនឆ្នាំងនឹងខតិកាស្មូនឆ្នាំងនឹងថាពុទ្ធត្រាស់ដឹងហើយហើយព្រះអង្គព្រះបរមពោធិសត្វទៅម្ដែលត្រាស់ដឹងអីងាយងាយអញ្ចឹងទេថាអញ្ចឹងដល់ថាអញ្ចឹងកម្មពៀវរៈនឹងដល់ទៅពេលព្រះអង្គម្ដងអត់ងាយបានត្រាស់ណាដល់6ឆ្នាំអត់បានត្រាស់ប្រព្រឹត្តនៅភាពតឹងរឹងមែនតើកម្មពៀមកអត់ស្គាល់ព្រះទេរឿងកម្មពៀវរៈហ្នឹង
ហើយអញ្ចឹងទៅបាននឹកឃើញថាអូសំឡាញ់បានទាញអាភ្នួងសក់នឹងបណ្ដោយអូយកទៅជួបព្រះបានជួបព្រះទៅស្ដាប់ធម៌ព្រះអង្គជ្រះថ្លាក៏បួសជាមួយគ្នាទៅព្រះបរមពោធិសត្វបួសទៅរៀនបត្រៃវិដកព្រះបរិយត្តិធម៌ហើយជាគន្ធធុរៈដល់ទៅខតិកាមូនឆ្នាំទីបួសក្នុងកាលនោះក៏ប្រព្រឹត្តនៅវិបស្សនាធុរៈអញ្ចឹងទៅក៏ខតិកាមូនឆ្នាំហ្នឹងក៏គេទៅព្រំទៅដល់ទៅពេលដល់ដល់ព្រះអង្គត្រាស់ដឹងនេះដល់ព្រះអង្គចង់បានសម្ពុតសម្រាប់អ្នកបួសហ្នឹងខតិកាមហាព្រំហ្នឹងក៏មកយកនៅគ្រឿងសម្រាប់បំពោះរបស់ព្រះបរមពោធិសត្វខតិកាស្មូនឆ្នាំងនឹងក៏មានភាពស្និទ្ធស្នាលមកចន្លោះពពុទ្ធហើយគិតថាថ្ងៃនេះសម្លាញ់របស់អញនឹងចេញមហាភិនេសក្រមហើយអញនឹងយកនៅសមណៈបរិខារបស់សម្លាញ់ទៅឲ្យញោមយកនៅបរិខាទាំង8នឹងមានតេជ័យវរញ្ចៈបតតោតេជ័យវរញ្ចៈបតតោចៈវាសិសោចិចៈពន្ធនាងបរិសាវណេអ្នកអត្ថតេយត្តយោគសៈភិក្ខុណោតេណាបរិខាហ្នឹងគឺមានត្រៃជីវរជីវរទាំង3ហ្នឹងណាមានបាទមានកបិតកោណាមានមជុលមានវត្តពុនចង្កេះហ្នឹងជាអត្ថបរិខាបរិខាទាំង8ហើយនឹងញោមមានជីវរ3បាទ1ក្បិតកោមជុលនេះវត្តពុនចង្កេះហើយនេះហើយនឹងតម្រងទឹកមួយទៀតនឹងអត្ថបរិខារបស់អ្នកបួសណាមានតែ8ហ្នឹងទេជីវរស្បង់1ជីពរ2សង្កេតដី3បាទមួយទៀត4កបិតកោមួយទៀត5មជុល6វត្តពុនចង្កេះ7ហើយនឹងតម្រងទឹក8ហ្នឹងអត់មានថងយាមផងណាវត្តពុនចង្កេះហ្នឹងណាវត្តពុនអាហ្នឹងវត្តពុនអាហ្នឹងឯងវត្តពុនចង្កេះហ្នឹងហើយណាណាខ្សែក្បាត់ហ្នឹងវត្តពុនចង្កេះអាហ្នឹងវត្តពុនទ្រូងអាហ្នឹងក៏គេចងក្រោយមកព្រះអង្គអនុញ្ញាតឲ្យថែមយ៉ាងទៀតណាដែលមានយោគបាទមានអីយ៉ាងទៅព្រះអង្គថែមពេលព្រះអង្គត្រាស់ដឹងក៏អនុញ្ញាតឲ្យមាននេះមាននោះបន្តយ៉ាងទៅតែព្រះអង្គមានតែ8ហ្នឹងទេបានបាទដែលខតិកាស្មូនឆ្នាំងយកទៅហ្នឹងណាយកយកទៅថ្វាយព្រះអង្គក្នុងការហ្នឹងដល់ពេលព្រះអង្គត្រាស់ដឹងបាទនឹងបាទតាព្រះអិនយកទៅលាក់ព្រះអិននឹងយកបាទទៅលាក់ទៅដើម្បីព្រះអង្គទទួលភិក្ខុមាសនោះណាចាំមើលទៅទៀតទៅដល់ហ្នឹងហើយហើយបានរឿងខតិកាស្មូនឆ្នាំងរឿងវែងក្នុងវិជាដកហ្នឹងមិនអីមិនហ្នឹងចាំមើលគង់ឲ្យដឹងឯតតាំងណាតតាំងគង់ឲ្យដឹងឥឡូវហ្នឹងតិចទៀតណាហ្នឹងហើយក៏បាននាំយកនៅអត្ថបរិខាហ្នឹងក៏ទៅថ្វាយនៅមហាបរោះ
ព្រះអង្គក៏ទ្រង់ស្លៀកដណ្ដប់នៅទង់ជ័យរបស់ព្រះរហន្តហើយក៏កាន់យកនៅបព្វជិយក្នុងភេទដ៏ឧត្តមហ្នឹងហើយក៏បានបញ្ជូននាយឆន្ទៈហ្នឹងទៅឲ្យត្រឡប់ទៅវិញទៅហើយព្រះអង្គក៏ត្រាស់ទៅថានាយឆន្ទអ្នកជោគក្រាបទូលដល់ការមិនមានរោគនិងការមិនមានជំងឺដង្កាត់ដល់ព្រះជនកនិងព្រះជនីជនានីតាមពាក្យរបស់យើងផងចោះនឹងទៅប្រាប់មេដាបៃដាយើងទៅថាយើងអត់អីទេណាអត់មានឈឺអត់មានអីទេអ្នកចូលត្រឡប់ទៅវិញទៅចំណាយសេះកណ្ដកឯណោះឈរនៅត្រង់ឆ្នេរស្ទឹងឃើញព្រះអង្គហើយដល់តែឮព្រះអង្គថាឲ្យត្រឡប់ទៅវិញទៅនឹងដាប់លើព្រះតម្រាស់របស់ពោធិសត្វត្រាស់នឹងព្រះនឹងឆន្ទមាត្រអញ្ចឹងទៅគិតក្នុងចិត្តថាអញលែងបានឃើញទៀតហើយលែងបានឃើញសម្លាញ់លែងបានឃើញម្ចាស់របស់អញទៀតហើយគិតអញ្ចឹងទៅដុកក្ដួលនោះគេដេញអញទៅវិញហើយអញ្ចឹងអញលែងបានឃើញម្ចាស់ទៀតហើយយកខំសម្លាញ់មកមកយកឲ្យស្ម័គ្រស្មោះមួយព្រះអង្គនោះអានឹងខំលុយផ្កាមកឡើងមកទំហឹងឥឡូវទាំងដាក់អញដឹងទៅវិញហើយគិតបាក់ចិត្តឡើងចឹងទៅចិត្តនឹងវាពិបាកឡើងបាក់ឡើងដើរចេញពីព្រះអង្គមកចិត្តនឹងវាតានតឹងក្នុងចិត្តខ្លាំងពេកទៅបែកទ្រូងស្លាប់ទៅពិបាកចិត្តពេកណាថាកុំពិបាកចិត្តស្លាប់ទៅនឹកឃើញណាលែងបានឃើញព្រះអង្គទៀតហើយលែងបានឃើញព្រះអង្គទៀតហើយចិត្តតែកលេចមើលព្រះអង្គនិយាយថាដើរបដាងាកមើលព្រះអង្គបដាដើរបដាងាកមើលព្រះអង្គដើរខន់ថាកលេចមើលលែងឃើញប៉ុណ្ណឹងដូចទុញ្ញគង្គក្រឹបហ្នឹងឡាប់បាត់ទៅឡាប់ទៅទៅកាន់ទេវលោកឯនោះជាន់ទី2នោះទេវបុត្រឈ្មោះកណ្ដកៈទេវបុត្រនោះទៅងើយទៅខ្លាចជាទេវបុត្របាត់ទៅដោយសេចក្តីជ្រះថ្លាចំពោះការបព្វជិយណាហើយអញ្ចឹងបានថាការដែលត្រេកអរចំពោះការបព្វជិយសំបីតែមិនបានបួសសំបីតែមិនបានបួសគ្រាន់តែត្រេកអរនឹងគេបួសហ្នឹងក៏អានិសង្ឃបុណ្យកុសលហ្នឹងក៏ក្រៃលែងដែរណាគិតមើលមើលសេះកណ្ដកៈហ្នឹងត្រេកអរជ្រះថ្លាចង់បួសដែរក៏តែវាត្រូវត្រឡប់ទៅវិញឯងវាសេះផងចាំទៅជ្រះថ្លានឹងការចេញបព្វជិយរបស់ព្រះអង្គអត់មានអីបួសអង្គគេអត់មានអីនៅឃើញថាជូនដំណើរព្រះអង្គឲ្យព្រះអង្គជិះលើខ្លួនចោះហ្នឹងអញ្ចឹងបានជាអានិសង្ឃបុណ្យហ្នឹងបានតែកាន់ទេវតាភពតាបតាំងទៅហ្នឹងដំបូងនៅឃើញថាឆានបាទចេញពីព្រះអង្គទៅមានគ្នាជាមួយនឹងសេះកណ្ដកៈហ្នឹងឥឡូវហ្នឹងគេស្លាប់ចោលឯងទៅទៀតចឹងទៅវាសេចក្តីទុកនឹងវាកាន់តែធ្វើឡើងយំបដោយយំក្នុងព្រៃតឯងនឹងទៅនឹងហើយយ៉ាងម៉េចទៀតចាំឲ្យក្រោយនឹងហើយថ្ងៃស្អែកហ្នឹងសុំច្បាប់មួយថ្ងៃណាហើយជាប់បន់គេចរចាមកគេអត់បានណាចឹងស្អែកណាចាំមិនបានថែមថ្ងៃប្រហោះឲ្យវិញណាថ្ងៃយើងបានថ្ងៃច័ន្ទថ្ងៃអង្គារនិងថ្ងៃពុធណាយើងខានមួយថ្ងៃត្រូវតែជាពាក់ត្រូវតែសងមិនអញ្ចឹងណាអញ្ចឹងយ
ញោមចាំតទៅទៀតនោះមានរឿងពិសេសពិសេសទៅទៀតល្អល្អទៀតណាស្ដាប់ទៅជ្រះថ្លានៅក្នុងគុណរបស់ព្រះអង្គក្រៃលែងសូមអនុមោទនាទុក្ខបត្តាចណេទុក្ខាភយាបត្តាចណេភយាសោកាបត្តាហោនតសំពេបេបានិដោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យដល់ហើយនៅភ័យសូមឲ្យជាសាកបាទភ័យសូមឲ្យជាសាកបាទសេចក្តីសោកទៅអងសូមអនុមោទនា